បាទបងប្អូននេះគឺខ្ញុំចង់បង្ហាញអំពីការបដូរឈ្មោះកុំព្យូទ័ររបស់យើង។ បាទពេលខ្លះនេះឈ្មោះទៅជាឈ្មោះហ្គេមណានោះ។ បាទដូច្នេះដើម្បីបដូរឈ្មោះកុំព្យូទ័ររបស់យើង ជាដំបូងគឺយើងត្រូវចូលទៅលើ start នេះ។ បាទ start មកហើយនៅក្នុងកន្លែងប្រអប់ search ខាងលើនេះ យើងយកពាក្យថា control panel។ បាទ control panel បាទ control panel enter មក។ បាទជួនមកបន្ទាប់មកទៀត គឺយើងយកពាក្យថា use account name។ បាទ use account name change account name។ បាទ change មកហើយទៅឈ្មោះ Full Gaming ឯណានោះ។ បាទអញ្ចឹងយើងបដូរទៅ។ បាទយើងចុចស្ទួនពីរដងមក យើងយកពាក្យថា change account name។ បាទហើយកន្លែង new account name នេះគឺយើងដាក់ឈ្មោះមក។ បាទគឺយើងឈ្មោះចង់ឆ្លៃឈ្មោះអីដាក់ឈ្មោះហ្នឹងមក។ បាទថាដាក់ឈ្មោះថាសៀមរាបអង្គរអញ្ចឹងទៅ។ បាទសៀមរាបអង្គរ។ បាទអញ្ចឹងយើង change name មក។ បាទប៉ុណ្ណឹងជាការស្រេចហើយ។ បាទអរគុណសម្រាប់ការតាមដាន។ បាទ។